សំរងស៊ីថាព័ត៌មានដែលលោកបានបញ្ចេញគឺបានទីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាក្រសួងមហាផ្ទៃនិងចាត់វិធានការជន់ដែលចោតគោលជបថាថាត់ក្រោមការគ្រប់គ្រងបរទេសក្រសួងការងារប្រើរូបមន្តចាស់កំណត់ប្រាក់ឈ្នួលឆ្នាំ2018ចាត់ដីលោកបណ្ឌិតកែមលីផ្ដាំបុកគ្រឹះសង្សងដើម្បីត្រៀមរំលឹកខូបមួយឆ្នាំបារាណបញ្ជាឲ្យកងទ័ពកតាចាក់ចេញជាបន្ទាន់ពីទឹកនៃរបស់ខ្លួនកាលបើឆ្នាំសភាបារាំងបកប្រធានាធិបតីទ
ប្រជាជនកម្ពុជាចំពោះប្រភពព័ត៌មានទាំងលោកសំរងស៊ីបានអះអាងថាគឺលោកបានទទួលពីសមាជិកផ្ទៃក្នុងរបស់គណៈបកកណ្ដាលអំណាចអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានទាត់ចោលដោយលើកឡើងថាវាមិនអាចទៅរួចនោះទេវណ្ណសុគន្ធារីកា ការអង្គរបស់លោកសំរងស៊ីនេះបានធ្វើឡើងក្នុងពេលជួបជាមួយសមាជិកគណៈបកសង្គ្រោះជាតិនៅក្នុងទីក្រុងឡងវីចរដ្ឋកាលីហ្វ័រញ៉ាសរដ្ឋអាមេរិកនៅថ្ងៃទី15មិថុនាត្រូវនៅថ្ងៃទី9មិថុនានៅក្នុងប្រទេសកម្ពុជាលោកសំរងស៊ីថែមទាំងហ៊ានអះអាងថាមានវាតបរបស់គណៈបកប្រជាជនកម្ពុជាបានមកសិបប្រាប់លោកថាគេនឹងគោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋគឺមិនធ្វើសង្គ្រាមណាមួយនោះទេបើតាមលោកអតីតប្រធានគណៈបកសង្
ban đứng chỉ một thà, cả nhà bạn cả nằm lại nâng trang cho nó cả nhà bạn phải trắng nơi chấm pi pong đập làm bấy không muốn đi. Chỉ cả thổi top lục xúc ấy sáng để nông biết cả nhà bạn phải chích cho cả một chiếc ban tọt cháo nơi cả ăn rồi bỏ lục xong ở đằng xin đi. Mình ai tới rồi thì chuyện phải tầm lại đã xong mà xin bất đất ở đường. ជាចេតនាទុច្ចរិតរបស់សមនសីក្នុងការពិតទៅរឿងហើយចង់បង្ហាញអំណាចផ្ទៃក្នុងគណៈបកជាជួនកម្មជាតិដែលគាត់មានតាំងពីយូរណាស់មកហើយបន្ថែមលើនេះអ្នកនាំពាក្យរូបនេះក៏បានបញ្ជាក់ថាព័ត៌មានដែលលោកសមនសីបានបញ្ចេញទាំងនោះសិតតែជាព័ត៌មានប្រឌិតគ្មានការពិតឡើយ ซูมจิมริบจุนทากาปิไคที่ดอปรำใบหนึ่งในไคที่ดอปรำบุญวิทนาตามระยะตัวเฟซบุ๊กระบอกล้วนลูกสมรังซีบานเป็นเจนปอร์มิเอ็นมุสได้พิจารณาปะโปรเจกต์จุนการบัญชีบานจูดกรมพลอันตรายเจ็ดมุ้ยทุกการสตุ้งมาเตะเอาคล้วนเจียสมงัดจมพวกกาบอชนอทนาเจ็ดชั้นปีป้อนดอปรำใบตามเฟซบุ๊กระบอกลูกสมรังซีการสตุ้งมาเตะลูกบังไฮทาโปรเจกต์ไปเพียบระบอกลูกสมรังซีหนึ่งลูกกำศขาชนะโปรเจกต์ไปเพียบระบอกลูกยำตรีหุ่นเซน โดยไล่การปิดท้ายที่ดอปรำมุ้ยวิทนาลูกสมรังสีก็บานเป็นเจ้าปอร์มิเอ็นมวยได้คือแต่ต้องหนึ่งบอดเป็นเจ้าสมงัดได้ลูกสมรังสีบัญชีท้าเจ็บบอดเป็นเจ้าระบอกลูกขุนแสนโซเซตการมีเป็นเจ้ากากองกำลังประดับอาวุธสำรับอนุวัตเลือกรุกบาตามลูกสมรังสีบอดเป็นเจ้านุบังคับให้คืนท้าลูกขุนแสนเรียบจอมบังกอสังเกตเนื่องสำรับประเจ้าปลอดเปิดได้ลูกเวิร์ตระลอกมกการประเทศกัมพูชีวิ่งให้ลูกสมรังสีบานจัดตกท้านี่ก็เจี๊ยดไล่มวยเทียบดามใบรมเล็กขนาดป
លោកហ៊ុនសែនតាមរយៈបណ្ដាញព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាល Fresh News លោកហ៊ុនសែនបានហៅលោកសមរង្ស៊ីថាជាមនុស្សល្ងង់ដែលគិតថាបទបញ្ជានោះជារបស់គាត់ព្រោះថាគ្មានត្រានិងហត្ថលេខាលោកនាយករដ្ឋមន្ត្រីក៏បានចំអកឲ្យលោកសមរង្ស៊ីទៀតថាព្រោះចូលចិត្តប្រើប្រាស់ភាសាមួយបង្កាច់លៀបពណ៌គេបែបនេះបានចេះតែចាប់គុក បង្កាត់រឿងមិនពិតថាជារឿងពិតរកកំហុសរបស់លោកសំរងស៊ីគឺការឡើងពីទង្វើរបស់ខ្លួនឯងផ្ទាល់យ៉ាងណាក៏ដោយលោកខុនសែនបានគូមិនចាថាលោកមិនប្តឹងប្រដៅទេចំពោះរឿងនេះព្រោះថាលោកសំរងស៊ីជាមនុស្សដែលមានទោសស្រាប់ទៅហើយ ចំណែកក្រសួងមហាផ្ទៃអះអាងថានឹងចាត់វិធានការស្វែងរកអ្នកប្រើប្រាស់បណ្ដាញសង្គមដែលចោតកោជបជាស្ថាប័នថិតក្រោមការគ្រប់គ្រងរបស់បរទេសតាក់ទងទៅនឹងការចេញចំនួនបណ្ដាអាសន្ននៃអ្នកដែលបានទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីដើមខែនេះយ៉ាងណាក៏ដោយអ្នកនាំពាក្យក្រសួងមហាផ្ទៃបញ្ជាក់ថាកោជបត្រូវដាក់ពាក្យប្តឹងមកក្រសួងជាមុនសិនសពពិសេសរីកា អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានបញ្ជាក់ប្រាប់វិសុបរាងថាលោកបានឃើញលិខិតចំហរបស់កូជបដែលបានអំពាវនាវឲ្យស្ថាប័នពាក់ព័ន្ធស្វែងរកជនដែលផ្សព្វផ្សាយព័ត៌មានបង្កាច់បង្ខូចស្ថាប័នរបស់ខ្លួនយ៉ាងណាក៏ដោយលោកខៀវសុភ័ក្រថាក្រសួងមិនអាចចាត់វិធានការណាមួយលើជនឬអ្នកប្រើប្រាស់បណ្ដាញសង្គមវាប្រហែលលើកូជបនោះឡើយលុះត្រាតែកូជបដាក់ពាក្យបណ្ដឹងមកក្រសួងជាមុនសិនហើយបន្ទាប់ពីទទួលបាន
rưỡng rưỡng bình chôn tới căn tổ là kè. Trong cuộc chôn đại bà bản đại xung cung bằng cách bằng khôi của chú bó, ai nâng bởi cho mộ nông bọt là một sắp xay bò đề mít bình bật, đi bật tàm lúc khiêu sụp hẹn. Giang này có đòi nhẹ nông bị cửa xung hạp tay rụng nít bà này đang thế, một tôn bây nít cửa xung bằng toàn bàn tổ tù bằng đăng bị cô chú bó nơi lai nổi tì. Lúc hồng phật thiên nhẹ nông bị cửa nại kamatika chi đẹp trăm cả bao chân nọ bình chạy thay năng lực cho cả đời này nít, bắt xa mạng chạy cô chú bó tiên cả buồn rút, đâm bây áo xung đá chất thay đã bị bật đăng rưu bình bật đăng. សូមបញ្ជាក់ថាការលើកឡើងរបស់ក្រសួងមហាផ្ទៃនៅពេលនេះធ្វើឡើងបន្ទាប់ពីគោលជោគបបានសរសេរលិខិតចំហឲ្យស្ថាប័នពាក់ព័ន្ធត្រូវចាត់វិធានការតាមផ្លូវច្បាប់នៅបង្ក្រាបជំនួយការលើកឡើងរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនដូចជា KH ខ្មែរនិងលឿង News ដែលបានបង្ហោះព័ត៌មានថាស្ថាប័នជំនាញមួយនេះស្ថិតក្រោមការគ្រប់គ្រងរបស់បរទេសជាព័ត៌មានដែលត្រូវបានគោលជោគបចាត់ទុកថាមានចរិតញញឹមបង្កាច់បង្ខូចឈ្មោះរបស់
ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី4មិថុនាត្រូវបានអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអ្នកខ្លោមើលថាបោះឆ្នោតរួមទាំងគណៈបកនយោបាយចាត់ទុកថាមានភាពល្អប្រសើរច្រើនបើធៀបទៅនឹងការបោះឆ្នោតអាណត្តិមុនរាប់តាំងពីដំណើរការចុះឈ្មោះបោះឆ្នោត ចិត្តដីលោកបណ្ឌិតកែមលីត្រូវបានគេបុកគ្រឹះសាងសង់ហើយដោយគ្រោងចំណាយថវិកាចិត្តដល់ ឯកភាពនេះរវាងគណៈកម្មការជាពិសេសមតាយរបស់រដ្ឋបាលឯកភាពចំពោះគម្រោងផ្លងដែលខាងវិស្វកម្មគេយកទៅបង្ហាញគាត់ថាការនេះយើងខំថាបានមកពីបងប្អូនជនរួមជាតិរូបគ្រប់ស្រងរួមដែលហ្នឹងគឺយើងនឹងទីវនីវដើម្បីគេថាការនឹងយកមកសាងសង់ ក្រសួងការងារនៅថ្ងៃទី15មិថុនានេះបានកំណត់យកខែកក្កដាឆ្នាំ2017ជាការចាប់ផ្ដើមពិភាក្សាប្រាក់ឈ្នួលអបអបរមាជាលក្ខណៈផ្ទៃក្នុងជាមួយនឹងភាគីពាក់ព័ន្ធបន្ថែមពីលើនេះក្រសួងបានសម្រេចរក្សារូបមន្តចាស់កំណត់ប្រាក់ឈ្នួលសម្រាប់ឆ្នាំ2018សូមស្ដាប់អេងគីមហុង រូបមន្តចាស់ដែលក្រសួងកាងារនិងប្រើប្រាស់សម្រាប់កំណត់ប្រាក់ឈ្នួលឆ្នាំ2018ឡើងវិញនោះគឺគ្រប់ភាគីពាក់ព័ន្ធទាំងអស់ត្រូវប្រើប្រាស់លក្ខណៈវិនិច្ឆ័យបែបសង្គមក្នុងន័យនេះគឺត្រូវពិនិត្យលើស្ថានភាពគ្រួសារនិងការចំណាយនៅក្នុងការរស់នៅរបស់កម្មករនិងកម្មការិនីក្រៅពីវិនិច្ឆ័យផ្នែកសង្គមហើយត្រូវវិនិច្ឆ័យទៅលើផ្នែកសេដ្ឋកិច្ចទៀតផងផ្នែកសេដ្ឋកិច្ចនេះផ្ដោតសំខាន់លើផលិតភាពភាពប្រកួ
ចំពោះលោកអាធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីខាឌូឯកភាពនឹងការប្រើប្រាស់រូបមន្តចាស់នេះប៉ុន្តែលោកស្នើឲ្យការជជែកនេះសមាសភាពនៃអ្នកចូលរួមមានចំនួនស្មើគ្នាទាំងដំណើររដ្ឋាភិបាលតំណាងកម្មករួមទាំងតំណាងថៅកែលោកបានអះអាងទៀតថាការពិភាក្សានាពេលកន្លងមកជួបបញ្ហាប្រឈមដោយសារតែសម្លេងសហជីពឯករាជ្យមានចំនួនតិចតួចបើតាមក្រសួង ថ្ងៃទី1មករាឆ្នាំ2018គឺជាការបដិឆេទចូលជាធរមានប្រាក់ឈ្នួលអបប្រមាតែមុនទៅដល់ថ្ងៃប្រកាសជាផ្លូវការនេះភាគីពាក់ព័ន្ធត្រូវឆ្លងកាត់ការជជែករួមគ្នាជាបួនដំណាក់កាលសិនក្នុងនោះខែកក្កដាឆ្នាំ2017ជាការចាប់ផ្ដើមកិច្ចពិភាក្សាប្រាក់ឈ្នួលជាលក្ខណៈផ្ទៃក្នុងជាមួយភាគីពាក់ព័ន្ធខែកញ្ញាពិភាក្សាជាលក្ខណៈត្រីភាគីដើមខែតុលាបើកកិច្ចប្រជុំគណៈកម្មការប្រឹក្សា
ដែលបានបង្កើតការងារដើម្បីសម្រេចប្រាក់ឈ្នួលអបអបរមាផ្នែកវិជ្ជាភ័ណ្ឌកាត់ដេននិងផលិតស្បែកជើងសមញ្ញថាបច្ចុប្បន្នកម្មករកម្មការនេះទទួលបានប្រាក់ឈ្នួលអបអបរមាចំនួន 153 ដុល្លារបូករួមទាំងប្រាក់ឧបត្ថម្ភដល់តៃទៀត ដែលឡែកនៅថ្ងៃទី15មិថុនានេះវិញក្រសួងការងារនិងអង្គការអន្តរជាតិខាងការងារហៅកាត់ថា ILO បានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីគុណនយោបាយប្រាក់ឈ្នួលដើម្បីពង្រឹងប្រព័ន្ធប្រាក់ឈ្នួលនៅកម្ពុជាឲ្យកាន់តែប្រសើរដោយមានការចូលរួមពីភាគីពាក់ព័ន្ធជាតិនិងអន្តរជាតិនៅក្នុងប្រទេសកម្ពុជា ជាសំញាប់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនីយពីវិបត្តិក្រុមប្រទេសនៅជួនសមុទ្រពេកចំនួនតាមតឹងកាតូតរវាងកាតានិងក្រុមប្រទេសនៅជួនសមុទ្រពេកដឹកនាំដោយអារ៉ាប៊ីសាអូឌីតទំនងជាមិនថមថយនោះទេនៅថ្ងៃអាទិត្យម្សិលមិញរដ្ឋាភិបាលបារាំងដែលបានប្រកាសកាត់ផ្ដាច់ទំនាក់ទំនងកាតូតជាមួយនឹងកាតារួចហើយនោះបានប្រកាសទុកពេល 2 ថ្ងៃឲ្យកងទ័ពកាតាដែលចូលរួមនៅក្នុងកងទ័ពសម្ព័ន្ធមិត
ដែលរដ្ឋាភិបាលបារាំងប្រើសម្រាប់ប្រឆាំងដាក់សម្ពាធទៅលើប្រទេសកាតានៅបន្ទាប់ពីបារាំងអេមីរ៉ាអារ៉ាប់រួមអារ៉ាប៊ីសាអូឌីតនិងអេហ្ស៊ីបជាដើមបានកាត់ផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងកាតាដែលគេបានចោទថាបានគាំទ្រក្រុមអ៊ីស្លាមជួយយំហើយនឹងមានទំនាក់ទំនងជាមួយនឹងប្រទេសអ៊ីរ៉ង់ តាមប្រភពមិនបញ្ជាក់ឈ្មោះអ្នកបានផ្ដល់ព័ត៌មានដល់ទីភ្នាក់ងារព័ត៌មានបារាំង RFI នៅថ្ងៃអាទិត្យម្សិលមិញទីហ៊ានកាតាដែលរដ្ឋាភិបាលបារាំងបណ្ដឹងចេញពីទឹកដីបារាំងនៅក្នុងរយៈពេល48ម៉ោងខាងមុខនោះគឺជាទីហ៊ានដែលកំពុងតែចូលរួមនៅក្នុងកងកម្លាំងអន្តរជាតិនៅសិនដែលស្ថិតនៅក្រោមបញ្ជាការអាមេរិកហើយនឹងមានទីស្នាក់ការកណ្ដាលនៅប្រទេសបារាំង គេបានដឹងថាតើមានទាហានកាតាប៉ុន្មាននាក់ដែលបានចូលរួមនៅក្នុងប្រតិបត្តិការទ័ពសម្ព័ន្ធអន្តរជាតិនៅទីកងកម្លាំងសម្ព័ន្ធអន្តរជាតិនៅសិនដឹកនាំដោយអាមេរិកមានទិសដៅធ្វើប្រតិបត្តិការនៅតំបន់ដាមូពីហើយនិងអាស៊ីទាហានកាតាបានចូលរួមនៅក្នុងកងសម្ព័ន្ធមិត្តតាំងតែពីឆ្នាំ2014នៅក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យនិងក្រុមភេរវកម្មនិយមក៏ប៉ុន្តែជាញឹកញយដើម្បីវាប្រហារទៅលើក្រុមជីហាតអង្ការឥស្លាមនៅក្នុង
នៅក្នុងទឹកដីកាតានៅក្នុងបទសម្ភាសន៍មួយជាមួយនឹងវេបសាយព័ត៌មានរុស្ស៊ីនៅក្នុងសប្តាហ៍នេះឯកអធិការទូតបារ៉ែនប្រចាំក្រុមមូស្គូបានអះថាបារ៉ែនមានភស្តុតាងដែលបង្ហាញថាប្រទេសកាតាគ្រប់គ្រងដល់ថាវិការដល់ក្រុមអ៊ីស្លាមជនយុមហើយនឹងក្រុមភេរវនិយមហេតុផលដែលធ្វើឲ្យបារ៉ែនហើយនឹងប្រទេសអារ៉ាប់នៅជួងសម្បត្តិពេកផ្សេងទៀតបានកាត់ដែនទប់ទល់នឹងការទូតជាមួយនឹងកាតា មួយវិញទៀតភាពតានតឹងផ្ទាល់រវាងកាតាហើយនឹងបារ៉ែនក៏រត់តែការឡើងខ្លាំងដែរបន្ទាប់ពីបារ៉ែនបានចាប់ប្រកាន់ប្រទេសកាតាថាបានលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់បារ៉ែនការចាប់ប្រកាន់ដែលប្រទេសកាតាបានប្រឆាំងបដិសេធដាច់អហង្ការ នៅក្នុងប្រទេសអង់គ្លេសពលីបានខត់ខ្លួនមនុស្សដែលបន្តពីបានបើករថយន្តដឹកទំនិញទៅបុកវងមនុស្សជាច្រើននៅក្នុងតំបន់ពាណិជ្ជកម្មមួយនៃចំណតហ្វិនបូរីក្បែរវិហីអ៊ីស្លាមតាមព័ត៌មានដែលប៉ុន្មានម៉ោង ប៉ុន្មាននាទីមុននេះបានឲ្យដឹងថាហេតុការណ៍នេះបានបង្កឲ្យមនុស្សដាប់អ្នកបានរងរបួសហើយនៅក្នុងនោះមាន3អ្នករបួសធ្ងន់ធ្ងរយ៉ាងណាក្តីអញ្ញាធិការក្រុងឡុងនៅមិនទាន់សន្និដ្ឋានថាជាភេរវកម្មឬក៏យ៉ាងណានៅឡើយទេយើងមិនចាប់ព័ត៌មានអន្តរជាតិនិយាយអំពីការបោះឆ្នោតសភាបារាំងគឺជាការបោះឆ្នោតបិទបញ្ចប់ទៅនៅថ្ងៃអាទិត្យម្សិលមិញដោយអ្វីដែលបានប៉ាន់ស្មានទុកគណៈបរិបាលលោកប្រធាននាយដ្ឋបតីម៉ាក្រុ
chnout, mean rahot dal te chiang has a pramui piroi. Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pre Sianu ning Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិប្រតិការកម្ពុជាប្រចាំថ្ងៃរៀបចំជូនដល់វាសំណាប់ថ្ងៃនេះសំណាប់លើកឡើងអំពីការតែងតាំងយុវជនជាស្ត្រីវ័យក្មេងនៅក្នុងជួរដឹកនាំបង្ហាញពីការប្រជែងប្រជាប្រិយភាពថ្មីរវាងគណៈបកធំទាំងពីរបន្ទាប់មកគឺជានីតិទេសនាប្រតិការកម្ពុជាហើយយល់ដឹងចោលជាសំណួរថាហេតុអ្វីបានជាពលរដ្ឋ
ដែលបានបង្ហាញពីការបោះឆ្នោតរបស់ប្រជាជនកម្ពុជានៅថ្ងៃនេះបូលីនដាវីនឹងចូលខ្លួនមកអន្តរការគមពីសហរដ្ឋអាមេរិកចេញដីការចាប់ខ្លួនកងអង្គរៈប្រធាននាយកបដិទុគីនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់សពិសីនិងនឹងជួងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិភូមិសាស្ត្រនយោបាយរបស់ចុងសតាន ការតែងតាំងបេក្ខជនជាស្ត្រីវ័យក្មេងមកពីគណៈបកកណ្ដាលអំណាចឲ្យឡើងធ្វើជាអភិបាលខេត្តកោះកុងបានក្លាយជាប្រធានបណ្ឌិតការចាប់អារម្មណ៍របស់មហាជនទូទៅនៅកម្ពុជាអ្នកខ្លះបានចាត់ទុកការតែងតាំងនេះថាជាប្រវត្តិសាស្ត្រថ្មីរបស់ប្រទេសកម្ពុជាផងប៉ុន្តែអ្នកវិភាគបានមើលឃើញនៅក្នុងនៃនយោបាយថាការតែងតាំងនេះគឺជាការប្រជែងប្រជាប្រិយភាពថ្មីរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងត្បិតថ្មីៗនេះគណៈបក
ខ្ញុំយល់ថានេះអាចទៅលើសម្ពងពលនិព្វានកិច្ចចាំបាច់ឃើញ សំស្របទៅតាមគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាបាទទី3ផ្អែកទៅលើលក្ខណៈសម្បត្តិល្អមានស្នាដៃមានសមត្ថភាពអាចទទួលរ៉ាប់រងការងារបានខ្ញុំមិនបាច់ឆ្ងល់អីច្រើនទេបាទលើរដ្ឋាភិបាលលោកពិនិត្យគ្រប់ជ្រុងជ្រោយហើយមុនតែងតាំងមន្ត្រីអ្នកមុខអ្នកការដែលពលរដ្ឋទៅធ្វើទឹកត្រូវនៅខេត្តមួយឬមួយក៏ស្ថាប័នមួយបាទលោកបណ្ឌិតមីនេះអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមកម្ពុជា បាទខ្ញុំគិតថាធ្វើយ៉ាងណាក៏ដោយឲ្យតែមានវត្តមានស្ត្រីឡើងមកកាន់ជានិស្សិតនំខ្ញុំគិតថាវាជាការប៉ុណ្ណឹងជាមួយដើម្បីឈានទៅរកការមានតុល្យភាពជាច្រើនបាទហើយពិសេសស្ត្រីជាស្ត្រីវ័យក្មេងទៀតបាទគាត់ថាតាមអ្វីដែលយើងឃើញហ្នឹងគឺស្ត្រីដែលនៅខាងអបាខេត្តកោះកុងហ្នឹងគឺជាកូនឯកឧត្តមបុត្រផងណាប៉ុន្តែយើងគិតថាយើងមិនទៀមទាអីមិនចង់ឃើញអីឲ្យវាបាន លឿនដែលគាត់ថាយ៉ាងហើយគេចាប់ដើមឃើញមានការបណ្ដឹងប្រជែងក្នុងការលើកកម្ពស់ស្ត្រីយន្តដាក់នៅក្នុងតំណែងជាអ្នកដឹកនាំណាព្រោះពីមុនមកខ្ញុំគាត់សេចក្ដីឃើញថាក្នុងវិស័យដូចជីវិតរបស់ខ្ញុំអ្នកស្រាវជ្រាវកាលណាទៅជួបជាវាយខេត្តប្រុសៗនឹងច្រើនតែមានការបបាក់ក្នុងការជួបហើយមិនសូវជាបើកចំហក្នុងការនិយាយការពិតទេបាទប៉ុន្តែបើសិនជាអ្នកដឹកនាំស្ត្រីមិនថាស្រុកមិនថាក្រុមប្រជាខេត្តមិនថាភូមិទេគឺ ច្រើនតែមានការបើកចំហក្នុងការទទួលភ្ញៀវឬការទទួលពីបញ្ហាសង្គមផ្សេងៗណាលោកច័ន្ទវិបុលអ្នកជំនាញវិទ្យាសាស្ត្រនយោបាយនិងការអភិវឌ្ឍយើងសូមអបអរសាទរទោះបីជាក្នុងទឹកធៀបនយោបាយក៏ដោយជាលក្ខណៈក្រុមសហគមន៍ទោះបីជាក្នុងលក្ខខណ្ឌនៃច្បាប់ខេត្តនៅមានជាអតីតការរដ្ឋបាលមុខងារសាធារណៈផ្សេងយើងសូមអបអរសាទរ ហើយយើងមានសំណួរ3ដែលបីធ្វើការជំរុញបន្តទៀតសំណួរទី1ដោយសារតែមើលទៅលើស្ថានភាពស្ថិតិចហើយចំនួនស្ត្រីជាពិសេសស្ត្រីវ័យក្មេងដែលចូលឈ្មោះនៅក្នុងលំដាប់ខ្ពស់បំផុតនៃបញ្ជីគណៈបកនយោបាយនៅក្នុងប្រព័ន្ធសមាមាត្រនេះគឺនៅមានកម្រិតទាបបំផុតហើយប្រសិនបើយើងមើលនៅក្នុងមន្ត្រីរាជការមុខងារសាធារណៈការតែងតាំងមិនទាន់គួរឲ្យទុកចិត្តនៅឡើយទេ
ដែលគូការតែងតាំងមន្ត្រីនោះសាធារណៈជាច្រើនឆ្លងតាមបទនយោបាយដែលនេះគឺខុសពីក្រមវិធីទាំងស្រុងរបស់សហលក្ខន្តិកមន្ត្រីនាយកសាធារណៈប្រសិនបើយើងមើលយើងមិនអាចធ្វើការចាត់ទុកកាន់បែបនឹងពីព្រោះថាអាចជាអ្នកតែងតាំងលោកមន្ត្រីកាប់ដឹងផ្ដល់យើងនឹងវិញពីព្រោះលោកបានបញ្ជាក់ថានេះគឺជាទួលទីរបស់ក្រសួងហត្ថលេខា គូជំរាបជូនថារដ្ឋាភិបាលកម្ពុជាទើបតែបានសម្រេចរុះរើនឹងកែសម្រួលមុខតំណែងអភិបាលខេត្តក្រុងមួយចំនួនក្នុងនោះក៏មានការតែងតាំងលោកស្រីនីធូណាភុថងដែលជាស្ត្រីវ័យក្មេងឲ្យធ្វើជាអភិបាលខេត្តកោះកុងជំនួសលោកប៊ុនលឺតដែលត្រូវបានរដ្ឋាភិបាលតែងតាំងជាទីប្រឹក្សាមានឋានៈស្មើនឹងរដ្ឋមន្ត្រីកាលពីថ្ងៃទី16ខែមិថុនាកន្លងទៅក្រៅពីនេះនៅមានការតែងតាំងលោកគូជំរាន ពីអភិបាលខណ្ឌលុនពេញទៅជាអភិបាលខេត្តកំពង់ចាមចំនួនតំណែងលោកលុនលំថៃលោកលីលេងត្រូវបានតែងតាំងជាអភិបាលខេត្តត្បូងឃ្មុំចំនួនតំណែងលោកប្រាច័ន្ទនិងលោកឃុងស្រេងអតីតអភិបាលរងរាជធានីភ្នំពេញត្រូវបានតែងតាំងជាអភិបាលរាជធានីភ្នំពេញចំនួនលោកប៉ាសឺជាតវងដែលត្រូវបានចុះនិវត្តន៍ជាដើម ការតែងតាំងនេះត្រូវបានគេមើលឃើញថាគឺជាការកែតម្រង់ថ្មីបន្ថែមទៀតបន្ទាប់ពីរដ្ឋាភិបាលបានធ្វើការផ្លាស់ប្តូរជាបន្តបន្ទាប់ដើម្បីប្រសិទ្ធភាពការងារនេះបើតាមការបញ្ជាក់ពីលោកសុកអេសានប៉ុន្តែសម្រាប់លោកច័ន្ទវិបុលបានលើកឡើងថាការតែងតាំងកន្លែងណាគឺដើម្បីឈានទៅប្រសិទ្ធភាពការងារនៅក្នុងស្ថាប័នឬអង្គភាពមួយប្រកបដោយតម្លាភាពទើបទទួលបានប្រសិទ្ធភាពលោកច័ន្ទវិបុលជាទូទៅគោលគំនិតនៃការគ្រប់គ្រងធនធានមនុស្ស
ប៉ុន្តែនៅក្នុងពេលវេលាមួយដែលធ្វើទៅការបំផុតកម្មសិទ្ធិគុំទៅបញ្ចប់ខ្ញុំយល់ថានេះប្រហែលជាមិនសំដៅទៅលើគុណភាពច្រើនទេប្រហែលជាមានការពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយច្រើនជាងនៅបណ្ឌិតមាននេះសំខាន់តែគណៈបព្វជិជនគឺត្រូវមានតួនាទីច្រើនទៀតដែលធ្វើព្រោះឥឡូវនេះវាឃើញថា ปัญหาสังคมหรือก็อำเภออาเยอะเตโทไอเซเซนี่คือหากโดยที่ตำแหน่งมาเลยคณะกรรมการนายกคณะกรรมการนายกที่เนี่ยจะครุกครองรัฐบาลบ้างยิ่งการกรอนแต่สมาชิกในคณะน้องเล็กในสตรีเอาโจมอจีในคณะน้องคือเหมือนตอนครุกครองอาช่วยคณะกรรมการนั้นเอาล้างจะพบว่าได้บอกสำคัญคืออาการสมัยสุรุ่งมันเป็นตรมแต่โบเชียนเด้ คือไปให้เจ็บไรโตในไทยในรีดจอมของปอนยังไม่จำไปเอาเชียนนั่นเป็นบางรถบางทั่วก็ร้องไห้ที่ปัญหาแต่การเรียนสุดท้ายเป็นหน้าปะขันนะจะไปจบทอยในสิ่งที่ไปเชียนนี้คือโดยชาติของปอนทุกครองมาของปอนทุกครองนั่นคือโดยที่อัตราเนี้ยตั้งปีเลยมาเราคราวมันยังได้มาใส่ยังได้ตัดเฟอร์ได้ก่อนชกไรแต่ชกเฟอร์ได้บางเช่นการก่อนจะไปโจสุดท้ายเทียบ ระบบยุบจวนหรือก็สไตรโจแต่เนื้อที่ละอ้อยก็เป็นตัวอาจจะครุกรวมสำหรับเอาแต่ละฝ่ายที่ส่วนหรือก็ละฝ่ายการผ่านอีกเบอร์ก็จะเป็นเพียรไปเพียรปลอมเรียนการปีอันนั้นมุมมันปากที่ไปบาดไปแข่งไตรค่ะที่จะรู้การกับนายรวมปากที่ใช้คือประกอบยุติธรรมแต่ชื่อมันจะข้างหน้ามันช่างจ้องมันช่องตะกี้เตรียมเตี๋ยวเมียนกาจะประชิดไปยุติธรรม มันได้ประชิดให้เพียบเราไปนี่คือโดยสารแต่อำนาจในการยุโรปปฏิบัติมันแม่นแต่การเลือกรบกวนอำนาจอยู่ใบที่ไปยืมเอชปะคือการที่เราเลือกรบกวนอำนาจอยู่ใบมีความตั้งใจสามสิบเอ็ดร้อยดีคนไทยอัตตุพลในสัมผัสรบกวนชนะรบกวนพลเมืองในการเลือกผู้สถิตอัตตุพลในยุคชนเราตัววิ่งตีแต่มีอัตตุพลเชียงเนี่ยอยู่ใบฉันสัมผัสแต่ความนิ่งมันแต่เนี่ยอยู่ใบคนไอ้ตัวดีลูกศรอีสานเนี่ยนอนพิจารณาปะปริจิจงกัมพูชี ยังมันยอมเลยชโนเกะเนี่ยทานั้นก็จะเป็นอะไรยังเลือกสไตรที่สุดเป็นเตาไม่ก็ติดไม่สมมาสมเกียรติสไตรนี่เป็นติดเลยไอ้ที่อร่อยจังนะก็บรรดาดอลลาร์ไปไต่ตังให้คือเนี่ยอะไรนี้มันจะเรื่องจำไรอีกทีสุดสมรจะบริรับทับิบาลกัมพูชาเราพอคณะพระปฏิชนกัมพูชาอ่ะแต่อาชาลังเวียงตังคือเชื่อมกับทางการยุ่ยเอาที่ไม่ได้บานยุ่ยเชื่อมสไตรโจกับการตัดไม้นี่คือเรื่องมวยหายก็เป็นแค่ไม่ใช่มันจะชุ่มมันเนี่ยทางการตัดไม้ตัดร่วงที่จำเริงนั่น
ai kim khơi lên cả lại khắc hạ đôi chia chia viên giao mon là chẳng ai giờ phải ao chua biết anh ấy vì chia hàng để xây môi sầm rập cái nắp căn nhà cho được phải chia cho rau cà căn cà tua rau này bị chia phải tiếp làm cho những thứ chúng mình không giao cái mon chẳng ai giờ để chua biết anh ấy ra là phải như được cái kia phải lúc lúc là anh lúc thì họ bàn thế thà mon để chẳng ai giờ để chua với ta Mon bài chăng hai giờ tới chưa với nhiều thì họ tới chia thì hai dân khơi liên mình tây thạ cầu chiết như mình tây thạ chiết khla tại dân tây sẽ khơi liên ca được sẽ chạy chạy quân chỉ môi nâng ca bao phơi hăng ta hay tây mà lừa phô loạn chẳng tới hai tàu vì liên ca bao chăng nào nữa thì dân khơi chăng chăng nào và tây chăng chăng nào chẳng có khi mình ban do này đang xây tốc phần nam mà đông sân đại với cứ khi tập trung đại căn đầm này mui xây biết căn được thông tiền mà chẳng à thành nâng kia thành đua mui để dương bên thay trao tham mình lão đấy bởi vì cũng mới chưa thật mon được lọt này trở lại lang thời viên hai chân kia hai tập trung rồi ai trở lại thì chưa mà đón tiếp mấy không tìm con tập một phải ra mình ai sẽ ba để được ở ចំណែកក្រុមគ្នាបានលើកឡើងថានេះគ្រាន់តែជាការចាប់ផ្តើមតែប៉ុណ្ណោះចំណែកឯលទ្ធផលយ៉ាងណានោះគឺគេនឹងរងចាំមើលក្រោយពីការចូលកាន់អំណាចរបស់ពួកគេថាតើនឹងមានការប្រែប្រួលដែរឬយ៉ាងណា កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS សានូហ្វីជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយស៊ីនវេយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអ
ក្រុមហ៊ុនឃូលីងស៊ីមមានទទួលបិទស្ទីគ័របន្ថយកម្ដៅនៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានលម្អិតសូមតេតតងលេខទូរស័ព្ទ ទេសនាព្រឹត្តិការកម្ពុជាវិជាពីការបងពុនលើប្រាក់បៀវត្សមិនថានៅប្រទេសណាក៏ដូចជាប្រទេសណាដែរពលរដ្ឋភាគច្រើនគឺមិនសូវចូលចិត្តបងពុនប៉ុន្មានទេចំពោះប្រជាជនខ្មែរវិញជាទូទៅពលរដ្ឋខ្មែររឹតតែមិនសូវមានទម្លាប់ល្អខាងបងពុននេះថែមទៅទៀតនិយាយបែបផ្សេងគឺពួកគេមិនចូលចិត្តបងពុនតែម្ដងទំនងចិត្តដូច្នេះហើយទើបការយកពុនលើប្រាក់បៀវត្សគឺតម្រូវឲ្យយុជក់កាត់ចេញទុកជូនរដ្ឋតែម្ដងដូច្នេះតើហេតុអ្វីបាន
អ្នកធ្វើការដែលទទួលបានប្រាក់ខែក្រោម80,000រៀលគឺមិនត្រូវគិតពន្ធទេក៏ប៉ុន្តែបើបានប្រាក់បៀវត្សចាប់ពី80,000រៀល រហូតដល់ 1,250,000 គឺត្រូវគិតពន្ធ 5% ហើយបើចាប់ពី 1,250,000 ទៅដល់ 8,500,000 រដ្ឋនឹងគិតពន្ធ 10% ចំណែកឯប្រាក់ខែបុគ្គលិកដែលលើសពី 8,500,000 រហូតដល់ 12,500,000 នោះគឺនឹងត្រូវទូទាត់ 15% ហើយបើលើសពី 12,500,000 រៀលនេះទៅនោះគឺនឹងគិត 20% សម្រាប់បង់ពន្ធជូនរដ្ឋ ចំពោះការបងពុនលើប្រាក់បៀវត្សនេះថៅកែនិយោជកត្រូវកាត់ទុកជាមុនរួចជាស្រេចតែម្ដងនៅពេលដែលបើកប្រាក់ប្រចាំខែនិយាយពីការបងពុនលើប្រាក់ខែនេះទាំងថៅកែនិងបុគ្គលិកទំនងជាមិនសូវមាននរណាពេញចិត្តឬចូលចិត្តបងពុននោះទេព្រោះថាពួកគេនឹងត្រូវចំណាយប្រាក់ហើយបើនរណាដែលបានទទួលប្រាក់ខែកាន់តែច្រើនការបងពុនក៏កាន់តែកើនតាមនោះដែរ បើទោះបីជាអ្នកជាប់កាតព្វកិច្ចបងពុនឬប្រាក់ខែនេះបានបំពេញតាមកាតព្វកិច្ចឬបានបងពុននេះហើយក៏ដោយចុះក៏គេនៅសង្កេតឃើញថាអ្នកខ្លះបងពុនតាមបង្ខំចិត្តនិងទាំងរីរ៉េតហើយថែមទាំងមិនមានទំនុកចិត្តទៅទៀតការបងពុនដោយបង្ខំនិងរីរ៉េតចិត្តនេះក៏ព្រោះថាពួកគេទាំងនោះត្រូវកាត់ប្រាក់ខែផ្ទាល់ខ្លួនយកទៅបងពុន ប្រាក់ខែដែលរកបានជាថ្នូវនឹងកម្លាំងយោធាជាមរបស់ពួកគេចំណាយការបន្ទុកចិត្តត្បិតថាពលរដ្ឋទាំងនោះមិនដឹងឬមិនយល់ថារដ្ឋយកលុយទាំងនោះទៅធ្វើអ្វីខ្លះ
hỏi chặt cháy đòi miên đồng lạp hiếp rươi có giang nà. Mùa là hẹt thông chỉ nít tiết, cứ tam tùm lọp chỉ dù chìa nà mọc hỏi, đà là khả máy mình miên tùm lọp là ổ kháng bóng bún ở bàn cửa chuyên nô tì. Tức nông bảo vật tạ xa ở đất cá, khả máy miên cả bóng bún đá, tại sát đất cọng rụp hiếp xinh xinh, đôi chìa đồng vái, rư sát đất cọng rụp hiếp bằng khách bằng khom phóng có ai thả bàn. ตัวอย่างสมัยโบราณประเทศนูริคไม้เตยยกปุ่นอากอจีสเบียงหรือเครื่องรถดับเสียงเสียงเตยทไฟสระมาจากแผ่นดินปูลคือรถนิไฮบานิจีปิกาโปรโมปุ่นในขนมสมัยอันนับชีบบาลบารังวิ้งประเทศโบราณไม้มันเสียสบายเจ็ดหากไทม์จากบานบับเบาประชันในการโปรโมปุ่นลดทุนเงินรถดอลวีสำหรับอาญาโทบารังเตียพงรถมันตัวหลังสับไงนี่จีตูเตยปูรถไม้ หากเนื้อมีนตุ่มล้อมันโจจัดบองปุ่นดอดได้แต่หากไว้บัญชีโดยเฉพาะมูลหายตามตุ่มล้อมนังกากัดโยประคายได้จีกุมลังเยื่อเชื่อมระบอกล้วนดับบานเลือกลางมอคังเหลือนี้คือจะหัดพอได้อายปัญญูบานหายก็ปัญญาเนื้อมีนมูลหายเสียงเทียบได้อาชโลบันจังเอาการแต่พลุชบ้าปีกาเหมือนเป็นเจ็ดในขนมกาบองปุ่นนี้จีตุ่มเต๋อประปอนในกาบองปุ่นคือเนื้อมีนกำลังสายสาวจากปัจจัยกันเต้ นังทนเทียนรอบแต่งทนเทียนมนุพองดำเนการในการบองปนคือเนื้อเมียนพิบฟ้าฉันหล่อจีหายถือไอ้บกุลมวยจุ่มนุ้นอาจเก็บไว้รุ่ยคล้วนปีสำนักปนหากการบองปนในเทียดซาวด์คือเนื้อเปรคละเมียนเพียบมันปลอกได้เนื่องมันสมาเพียบขี้มูลหายแต่งนี้สอดตายจีหายพอลได้ถือไอ้เนี่ยชอบกระตับกันบองปนแต่งหลายมันสบายเช็ดหายก็มันเซจีโจเช็ดบองปนประมาณได้มายังไม่เทียดในขนมเปรซับไง บุคลากรพิจารณ์ที่พิเศษเนี่ยได้ฝึกการภายในไอกระจนแต่บดองดาลเตร์เกี่ยวกับปุ่นประคายระบบล้วนปุ่กเกี่ยงนุ๊กหากมีสังคมแต่เลือกการบังปุ่นระบบปุ่กเกี่ยนุ่งลายที่มุ้ยปรุธากาพดอลเซวาสาธารณะปีรอดตอบสนองหมวกวิ่งคือหนึ่งสายหนึ่งเปรคละมีประสิทธิภาพที่ปีคือหนึ่งเปรดปุ่กเกี่ยจัดจุรีหรือฝึกการเลงการ์ดคือมีประอวัยตอบสนองหมวกวิ่ง จำนายบุกเลิกรอดไอโนวิ้งก็ตุ่มน้องที่มันเซอร์สบายเจ็ดริคลางประมาณประมาณนั้นได้การบ่เปจูนิวอเตอร์ประดับตาตัวบานติดตัวหนุ่มเลือกปีนี้บุกเลิกมวยจุ่มนุ่นได้เติบแต่งก่อสร้างคลุนบานคละบานการเงินละอ่อนม่อมสำรุ้มเงือบเรือคลุนบานประคายชราบันติกก็เตรียมจวบปนแผลแต่มาดองนี่จะบรรทุกครั้งขณะได้การจุ่มนายชราบสำหรับติงจุ่มนิ่งบายตึกนั่งการเฟื่องดำนาบเสียงเสียง นี่ในบรรทอนกึศประสนบาปุเกจูปเตียเกสนาเนยพองนูตัวบัญชีญาณกระดอยกระสุ่งเศรษฐกิจในรายมัทบบานประกาศการปีจ้องคายเสหากันลองตื้อถ้าการประโมปุ่นมีนกุมนานหล่อคือประโมบานเลือกปีการุ่มเปิงตุกคือบานรหัสดอดอกประบายพิโรยนอกนี่ก็ได้สาธกการเริ่มบันทึงนังการปรังปรายกายตุ่มรุ้งระบบมันตรีประโมปุ่น ก็ปัจจัยการก่อสร้างตุ่มนกเจ็ดหนึ่งสิ่งใดสังคมจะปูนเนี่ยบองปุ้นก็กันแต่สำคัญหนึ่งจำบัดนักทำเตี๋ยจำบัดหนึ่งสำคัญโปรธาเนเปเดเนี่ยชอบกระตับกระเกิดบองปุ้นจังอ้อมีนตุ่มนกเจ็ดหนึ่งมีนกระไดสังคมปุ๊กเกหนึ่งบองปิ้งกระตับกระเกิดบองปุ้นบานการแต่ออหากการประมอบปุ้นก็กันแต่หนังการหลานจะเจียบุ่มคันทวดูชนในบ้านคือตอนแต่มีการชลบัญชังปีดมลาพิบในการบองปุ้น นั่งตัวแต่มีการชุ่มชุลหรือลบบำบัดสำนักปุ่นได้ทุ่ทีผ่องได้บางมนุษย์ในเต้ลมบ้านั่งฝึกอาบริจิปรดขมาจิตูเต๋อเวลมักสลันกะบังปุ่นนี่นะเทศนาประกาศปีพบลูก สหรัฐอเมริกาบัญชีดีการจำนวนดับปีดับเบิลไฟน์รบจับคลุนอังกฤษประเทศเนเธอร์แลนด์ตุกีเรซิปแอดูกันปีบัตรประปรามเพื่อหังซาเลือกแต่ในอเมริกาดีการจับคลุนนู้ตเรบันเชิงการปิดเทปประวัติดับประมิถุนาสัปดาห์กันลองเดนีเรื่องราวนี้กำปองแต่บัญชีพิบตันตึงบันแทมเตี้ยในตุ่มเนตุ่มนองเรื่องสหรัฐอเมริกาตุกีดาวกำปองแต่ทะเลจอสระสับไงนี้สหรัฐอเมริกาตุกีมันไอกระพิบขึ้นจุ่มปุกกากรมตรอระบะอเมริกาในขนมกาอุปถัมภ์กรมประดับอาวุธจุนจิต ตุกีในประเทศเซรีนูตีสำหรับบัตรอันตรากุมรบบุลินดาวิดองค์กรกาปิลลูกประเทศใดตุกีจำนวนต่อปีเนี่ยกำปองตระบาลอาญาทอมเร็จจริงเดก้าสไปรอบจับคลุนองค์กรดังนุ๊กประมาณกี่สองสายทบานปราประอำเภอหังซาแต่เลือกปาตะก้อจนจิตเกียบในอากาศปาตะกรรมสันติวิธีมวยปาตะกรรมนุ๊กมาประพฤติการปีหลังนี้ไงที่ได้ประมวยอุสุเพียในขมุกสถานตุกีข่าวรัฐนิวอชิงตันหายปาตะกรรมสันติมาแต่นี้ก็บันทึกพองได้ แนวการทางนักเทคโนโลยีโลกประเทศไต้หวันรีเซ็ตแอร์โดกันในสหรัฐอเมริก
ហេតុការនេះកាលឡើងនៅពេលដែលបាតុភូតជនជាតិគ្រឹកបានធ្វើការប្រមូលព្រមគ្នាស្រ័យតវ៉ាប្រឆាំងនឹងរបបដឹកនាំទូគីគណៈពេលនោះលោកប្រធានទូគីអែលដូហ្កាន់បានចូលទៅកាន់ឋានទូគីក្រោយពីបានបញ្ចប់កិច្ចសន្និសីទសម្រាប់ជាមួយលោកប្រធានប្តីដូណាល់ ត្រាំ្ប់សូមលើកជូនផងដែរថារដ្ឋាភិបាលទូគីបានចាត់ទុកសកម្មជនទាមទារសិទ្ធិសេរីភាពឲ្យជនជាតិគ្រឹកថាជាក្រុមភេរវកនេះគណៈបកកម្មករគ្រឹកលីស្តង់ពេកាកាដែលជាចលនា
ក្រុមបដាអាវុធជន់ជួយគឹកក្នុងប្រទេសសេរីការបំពាក់អាវុធបែបនេះបានបញ្ឆេះកំហឹងរដ្ឋាភិបាលទូគីដោយសមាងលើលេខថាក្រុមបដាអាវុធជន់ជួយគឹកក្នុងប្រទេសសេរីមានតំណែងនៅក្នុងជំនួយចលនាគឹកពេកាកាដែលទីកន្លែងបៃតងនៃក្នុងប្រទេសសេរី ប៉ុន្តែសម្រាប់សារ៉ាមិចកងកម្លាំងគ្រឹកនៅប្រទេសសេរីគឺជាក្រុមបដាអាវុធដ៏សុតស្វែងក្លាហានដែលមានលទ្ធភាពអាចវិកំតិចពួកជីហាត់អង្គការរដ្ឋអ៊ីស្លាមទោះបីជាយ៉ាងណាក៏ដោយចង់មិនចង់សារ៉ាមិចនឹងទូគីគឺទៅជាសម្ព័ន្ធមិត្តយោធាក្នុងខលខានអង្គការអូតង់ដដែលតាមរយៈសេចក្តីថ្លែងការណ៍មួយរបស់លោករិទ្ធីលីសិនប្រមុខការទូតអាមេរិកអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានគូបញ្ជាក់ថាដោយការតាមចាប់ខ្លួននេះគ
ដែលតំណាងត្រុំអង្គរៈទាំងនោះដោយឡែកលោកសេដ្ឋីទូគីអេដូហ្គាន់បានថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះនីតិវិធីតុលាការអាមេរិកនេះហើយលោកអេដូហ្គាន់បានសម្ញាថានឹងប្រយុទ្ធលើសមរភូមិនយោបាយក៏ដូចជាផ្លូវច្បាប់ដើម្បីជំទាស់ប្រឆាំងនឹងដីកាតាមចាប់ខ្លួនអង្គរៈរបស់លោកស្របពេលគ្នានេះផងដែរក្រសួងការបរទេសទូគីក៏បានផ្ញើលិខិតអញ្ជើញមួយទៅកាន់ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅក្នុងប្រទេសទូគីដើម្
ហើយអេកាទូមិចឲ្យចូលខ្លួនស្រាប់ការតវ៉ារបស់ទូគីឡើយហើយនៅក្នុងលិខិតនោះអាញាធិបតីទូគីបានបញ្ជាក់ថាសេចក្តីសម្រេចរបស់អាញាធិបតីគឺមានលក្ខណៈមិនសមរម្យលំអៀងនិងពុំមានមូលដ្ឋានច្បាប់ត្រឹមត្រូវឡើយបើយោងតាមសម្រេចរបស់លោកវិធើញូហាំនាយកនគរបាលរដ្ឋាភិបាលវ៉ាស៊ីនតោនបានឲ្យដឹងថាតៃលើវីដេអូថតសកម្មភាពអំពើហិង្សាក្នុងនគរបាលអាមេរិកបានកំណត់អត្តសញ្ញាណអង់គ្លេសរបស់លោកជារីទូគីចំនួន12នាក់ក្
នឹងតាមរយៈរូបភាពវីដេអូផ្សព្វផ្សាយតាមបណ្ដាញសង្គមពីឃើញក្រុមអង្គរៈលោកប្រធានាធិបតីទូកទីបានសុខចូលទៅវីប្រហារវងបាតកោទាំងកំប្រៅទាំងដងជនបង្កហិង្សាទាំងនោះថែមទាំងបានទាត់ធាក់ជនរងគ្រោះដែលបានដួលនៅលើដីទៀតផងសម្រាប់អាជ្ញាធរអាមេរិកទង្វើអាក្រក់ព្រៃផ្សៃជាងសត្វដេរឆានេះគឺមិនអាចអត់ឲ្យបានឡើយថ្លែងការណ៍ពីទង្វើកងអង្គរៈរបស់ខ្លួនលោកប្រធានាធិបតីអេដូកានបានចោទប្រកាន់នគរបាលនៅទីកន្លែងកើត
ដែលបានធ្វើការពីរូបលោកហើយដើម្បីលោកចាំបាច់ត្រូវយកពួកគេមកជាមួយលោកក្នុងកំឡុងពេលទៅសារកិច្ចទៅសារអាមេរិកនេះមិនមែនជាលើកទី1ឡើយដែលកងអង្គរបស់លោកជាប់ដៃទុកគីបានបង្កហង្សាបែបនេះទៅបរទេសលើកទី1គឺការពីឆ្នាំ2011នេះអតីតកាលអង្គការសហប្រជាជាតិគណៈពេលដែលមានការប៉ះទង្គិចគ្នាមួយជាមួយនឹងកងអង្គរប្រចាំនៅទីសាការនោះបន្ទាប់មកគឺលើកទី2គឺការពីខែមីនាឆ្នាំ2006 អង្គរទាំងនោះបានប្រជាជនជាប្រតិកម្មសារដល់ក្រុមអ្នកសារព័ត៌មានដែលបានព្យាយាមដេញតាមសួរលោកប្រធានាធិបតីទូគីហើយលើកទី3ក្នុងឆ្នាំ2006ដដែលនេះឱកាសទេសនាកិច្ចនៅប្រទេសអេក្វាទ័រក៏អង្គរទាំងនោះបានចាប់អូស្ការមជ្ឈុន3រូបដែលបានព្យាយាមរំខានសន្តិសុខកសែតមួយអំពើហិង្សានេះបានបង្កដំណាងរៀបអេក្វាទ័រម្នាក់រងរបួស ដាក់វិជ្ជបរិង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសាព័ត៌មាន នៅក្នុងនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់សពិសីសូមអញ្ជើញស្ដាប់កាសែតធំធំពីរនៅថ្ងៃច័ន្ទនេះបានចាប់អារម្មណ៍ប្រធានរឿងប្រហាក់ប្រហែលគ្នាជុំវិញការផ្លាស់ប្ដូរទូនីតិអភិបាលរាជធានីខេត្តត្រូវបានកាសែតខេមបូឌីដេលីជាភាសាខ្មែរឲ្យតម្លៃដាក់លើទំព័រមុខចម្រៀងខាងឆ្វេងនិងបានឲ្យចំណងជើងថែការផ្លាស់ប្ដូរទូនីតិអភិបាលរាជធានីខេត្តធ្វើឲ្យមានទាំងការសរសើរនិងការខកចិត្តនៅផ្នែ
Cambodia Daily bạn đã rụp hiệp lộ xây mỹ thuần nạp hữu thống đã trở bàn tành tăng mấy chị áp bị bàn khai cỏ cống khả nạp bên cầm bông thuê cho tình nghề ca khổ sản bỏ chân nọt xâm rạp khả nạp bạc rồi cho dân công bởi chía bị thức ngay một cả bỏ chân nọt cổm bởi xa không dân cạt cả giả đoàn đài bà đàm liệp rộp thà lục bà sử trị tử vốn nâng áp bị bàn khai bày rụp tiệt cổ đồ nâng pháp đố hồi mình trời tăng lý nâng khai tới chia tì bởi xa rõ thai bị bán đòi bác phân xâm rạp áp bị bàn khai chia sợ trời lựa đầm bông rộng bọc rợt đã trở bàn tăng tăng khả nông khai cỏ cống lục chăm bồn thêm nè việc hiện dụ bài dô thà cả đầm làng tuần này tít rồi bỏ lục xế mỹ thuần áp phù thống ai nâng nô mộng nâng cái đầy sẵn khâm chỉ trang đọc ra chìa bồ rọt khả nông khai cỏ cống chùm này ai lục xế rưu sụp hiếp này dạy cả ông ca dẫn đơn nâng áp phì vọt Campuchia vẫn dô thà nít bật chỉ áo ca lõ nâng chư lựa tìm mùi hới đã ra thà phì bà bàn tăng tăng sật trây về khmer nì dây phì ca plạp đồ đầm này rồi bỏ áp phì bà លោកឆាំមុនទេដដែលលើកឡើងពីទំនាក់ទំនងដល់ច្រកបូកច្រកបល់ក្នុងពេលកន្លងមករវាងលោកឃួងសេងអភិបាលទីទេប្រំពេញថ្មីនិងព្រះសង្ឃជន្លងគ្រូដសាតែវិវិដីធ្លីហើយលោកចង់ឲ្យរដ្ឋាភិបាលតែងតាំងមនុស្សវ័យក្មេងដែលមានកម្លាំងខ្លាំងគុណធម៌មានកេរ្តិ៍ឈ្មោះល្អដើម្បីឲ្យដឹកនាំនិងសាងទំនុកចិត្ត จำปูประเทศเรื่องโดยคลินิกกอเตอร์บานกษัตริย์พนมเป็นป๊อจับอารามหนังเอาดำไล่ดะเลยตมปอมหมกจมเพียงขังชวิงหนึ่งลางจมนองจึงแท้เมียนแกสอซ่าหนึ่งการดิ้นเรื่องแต่งตั้งอภิบาลเรตินิกแฮดบุญยังแน่ก็ได้พนมเป็นป๊อบานสังกัดทุนครั้งหนึ่งสไฟรกปฏิกรรมระบอบสังคมจีเวลจงเวงแต่กาปลับโลดดำนายอภิบาลแฮดก็กงหนึ่งริเทอร์พนมเป็นแต่ปนโนพนมเป็นป๊อบานดอกซองสมใจดำนางองการลีกาโดประจำแฮดก็กงใบบ้านเดินลางแท้หลุดใส่มิโทนาภูท้องเตอร์บานแต่งตั
ក្នុងការងារសង្គមក្នុងក្របខណ្ឌសហភាពសហព័ន្ធយុវជនកម្ពុជាដោយដឹកនាំដោយលោកហ៊ុនម៉ាណីក្រៅពីនេះតំណាងលីកាដូប្រចាំខេត្តកោះកុងថាមិនឃើញមានស្នាដៃរបស់លោកស្រីជាដុំកំភួនគួរឲ្យចាប់អារម្មណ៍នោះទេលោកអ៊ូវរៈប្រធានវេទិកាអនាគតក៏បានស្វាគមន៍ការតែងតាំងលោកស្រីក្នុងមុខតំណែងថ្មីនេះដែរប៉ុន្តែលោកមានចម្ងល់ថាតើការតែងតាំងនេះធ្វើឡើងដោយសារតែលោកស្រីជាស្ត្រីហើយតែងតាំងបង្រ្គប់កិច្ចឬមានសមត្ថភាព
ប្រធានគណៈបក្សសង្គ្រោះជាតិពេលផ្ដោតបទសម្ភាសន៍ឲ្យភ្នំពេញប៉ុស្តិ៍នៅក្នុងទីស្នាការបក្សស្ទើរតែពាក់កណ្ដាលលើតំព័រមុខនៅក្រោមរូបនេះភ្នំពេញប៉ុស្តិ៍បានឡើងចំណងជើងថាលោកកឹមសុខាជឿថាលោកហ៊ុនសែនអាចនឹងត្រូវបានបង្ខំឲ្យប្រគល់អំណាចប្រសិនបើលោកចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតឆ្នាំក្រោយហើយថាការងាររបស់បក្សប្រឆាំងនៅពេលនេះគឺកំពុងតែបង្ហាញខ្លួនជាក្រុមមួយដើម្បីត្រៀមខ្លួនទ
ក្រុមហ៊ុនជីហៅល្បីៗនៅអាមេរិកជំទាស់សេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ខែនិងចំនួនការងារខេមរីដេលីរាយការណ៍ថាក្រុមតំណាងក្រុមហ៊ុនសម្លៀកបំពាក់ជីហៅល្បីៗមួយចំនួនក្នុងចំណោមក្រុមហ៊ុនសម្លៀកបំពាក់ធំៗបំផុតនៅសហរដ្ឋអាមេរិករួមមានក្រុមហ៊ុន Gap និង Levi's Strauss កំពុងជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិចារណាលើបទបញ្ញត្តិដ៏ចម្រូងចម្រាសនៅក្នុងសេចក្តីព្រៀងច្បាប់ចំនួន 2ស្តីពី
ក្រុមប៉ែតដែលប្រទូកគេនារីអ្នកជំងឺភ្នំពេញបរិយាកាសថែចៅក្រមសាលាខេត្តសៀមរាបកាលពីថ្ងៃទី15មិថុនាកន្លងទៅបានចោតគ្រូពេទ្យគ្លីនិកឯកជនម្នាក់បន្ទាប់ពីនគរបាលបានខាត់ខ្លួនបញ្ជូនឲ្យតុលាការពីរឿងប្រទូកគេអ្នកជំងឺកាលពីថ្ងៃទី15មិថុនាប្រសិនបើតុលាការរកឃើញថាប្រព្រឹត្តមែននោះជនត្រូវចាប់ប្រឈមនឹងការជាប់ពន្ធនាគារពី1ឆ្នាំទៅ1ឆ្នាំនិងពិន័យជាទឹកប្រាក់ពី2លានទៅ6លានរៀលតាមបញ្ញត
วิชุบารังออนราชิตเอไรฟีมาไพบุญมองครงมุดไงสายจีพิสักไม้ปีมองพรำปีพฤกดอนมองพรำใบยุกนึ่งสายจีพิสักบารังปีมองพรำใบยุกดอนมองพรำปีพฤก
ជាអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទីនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងសូមអរគុណរូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា